luôn ai mà anh ông giờ mau bị nào với nhóm ô mau bị sang đây tôi ớt phật tí à chạy ồ chăng à lụa bạch ý ông dây nơi lụa du ớt nhưng mà chà tao uống chả lắm đó lại uống chả chân thôi chăng àนี่ควันวัดปันได้ซัดบานปันได้น้องซัดใครเอาnơi đâu mà bụi จำบาเจ้า đâu bụi con này mà bụi กะลานข้างสะอ้างมองพ่อน là hàng cái đâu สะอ้างไปเตย hàng cái đâu อ๋อก้น hàng cái đâu trái ngay trong con trái đi จ้าปีอะบองนั่นไงใส่มีgiờ chỉ có chọc dòng bóng à lấy bóng đó mà ăn bóng chá bóng còn sạp đấy sao là cái chai luôn mạch bóng mà cái lỗ mà mờn do bé cái đá nó bóng hai tà hô do pi đồng giờ thông cha bóng chắp á bóng cha chắp cá luôn mạch bóng do cha cha bóng hai chiêm mà đồng do món đó bóng ở đây là toàn giờ bóng cật phần nắng chả mà mến bóng chả con bóng à con bóng sa chốt nè lúa bắt nè lúa chả ông thay đại ông nóนี่หมานông nó đâu mở bò chốc cha nhâm do bò khưởng nóng thôi mà đã tầm màu xa trong hộp bò trong bông bò lực tí muối nhom màu xa bậy hấu hay nhom mơ ca hiệp trong lụa bò bông bò cho nè nó khang xa đấy thay bị khang nhom tịt trả để xa xa ní thùng trôi máu cái miên lụa xây cái ní tận nồng là dân bị ở đạp xa muối mẹ rộng tập play này chứ bông bò play tận nhóm hai nhóm có trong thưa bị đổ đầm bầy ở bông bò play đôi như nhóm đài hay là ní nhóm ở ban tinh mà hộp rượu đỏ hái nhóm mà nhằm ở bò điệp trong tật tè bình bông bò pe đại mơ video nhóm đăng xẹp ấy thay nhóm cho chân nhằm bò hai bò cứ nhóm rừng tích bà mà tê cha nhóm mà cho chân nhằm chả hay mà nè cứ mật tê cả nhóm nơi riêng nhóm nhằm tại mật tê cha chẳng mật tê cha con ái chứ ngành chả khá nhóm đôi bà bò nhóm nhằm nơi riêng nhóm cho chân bà bò rằng bà bò lấy cái cho chân đạm mà tê cha xẹp vậy chả chả cha yên cha mình sao cái này trái và như ấp triệt được mua là con nó mấy bò từ nó bây từ tinh nữa bây từ từ cao một đây con về hai do pi mất còn nhắm chân rớt cái bông phao này hả đưa cha tích nó bông còn tao mà thăm bán nó bông đã hay trọ đã thắng thắng mà thử bóng còn cái bằng cách là đó ra cái bên nó lên khó hình được nữa
សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំបានមកដល់ផ្ទះវិញហើយមុខម្ហូបនាងខ្ញុំថ្ងៃនេះគឺគៀវស្នូគូឆាយហើយមុខម្ហូបមួយមុខនេះក៏នាងខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាផងដែរហើយថ្ងៃនេះគឺខ្ញុំសម្រាប់ថាធ្វើគៀវស្នូគូឆាយហើយគ្រឿងផ្សំនាងខ្ញុំនិយាយធំមុនគឺមានសាច់ជ្រូកនេះយើងយក3ជាន់ក៏បានសាច់ស្មើមុខក៏បានយើងចាំបាច់ត្រូវមានតៅហ៊ូសម្រាប់ស្នូលវាហើយយើងមានស្លឹកគូឆាយហើយយើងមានខ្ទឹមសផងដែរហើយក្រៅពីនោះគឺយើងត្រូវមានម្សៅឆាក៏បានម្សៅពោតក៏បានទឹកស៊ីអ៊ីវហើយនេះគឺទឹកប្រេងល្ងនេះគឺអាចអត់បានទេធ្វើឲ្យរសជាតិនំគូឆាយយើងឆ្ងាញ់ហើយនេះគឺអាមេរិកយើងក៏មានស្ករសហើយនឹងទឹកប្រេងខ្យងផងដែរមុនដំបូងគេគឺខ្ញុំត្រូវហែកម្សៅមីយើងយកមកចាក់នៅក្នុងចានលាយវាទុកល្បាយដែលទន់ល្មមហើយយើងផ្អាប់វាទុករយៈពេល1ម៉ោងបានយើងយកមកធ្វើសបកនំអញ្ចឹងខ្ញុំត្រូវលាយម្សៅមីយើងមុនចាខ្ញុំចាក់ដាក់ក្នុងចាននេះម្សៅមីគឺខ្ញុំធ្វើបរិមាណកន្លះគីឡូក្នុងមួយកញ្ចប់នេះគឺវា1គីឡូអញ្ចឹងខ្ញុំស្មានពាក់កណ្ដាលខ្ញុំចង់ធ្វើច្រើនឲ្យហើយដោយសារនំមួយមុខនេះគឺយើងអាចទុកកន្លែងបកកយើងចង់ញ៉ាំយើងយកមកចំហុយញ៉ាំវិញបានទៀតឥឡូវនេះគឺខ្ញុំចាក់ទឹកកន្លះលីត្រចូល40មីលីលីត្រនេះគឺខ្ញុំចាក់ចូលនៅក្នុងល្បាយម្សៅមីយើងច្បល់វាឲ្យចូលគ្នាឲ្យសព្វមកយើងកុំទាន់ថែមទឹកទេបងប្អូនព្រោះយើងខ្លាចជ្រាយពេកអញ្ចឹងគ្រាន់តែយើងច្បល់ទឹកឲ្យម្សៅមីឲ្យចូលគ្នាសិនបន្ទាប់មកទៀតបានយើងច្របាច់តាមក្រោយឃើញល្បាយវាបែបនេះវាមានដុំមានទឹកជាប់នៅក្នុងម្សៅមីយើងពេលដែលយើងច្បល់ចូលគ្នាទៅវាល្មមបើវាស្ទើយើងអាចថែមតិចទៀតអញ្ចឹងណាបងប្អូនតែចាំខ្ញុំនឹងបញ្ជាក់បងប្អូនថាខ្ញុំដាក់កន្លះលីត្រឬក៏40មីលីលីត្រខ្ញុំច្របាច់ជាក់ស្ដែងសិនឥឡូវនេះវាឡើងដុំចាបងប្អូនឡើងដុំមានល្បាយខ្លះវាអត់ទាន់ជាប់ជាមួយនឹងទឹកយើងណាចាអញ្ចឹងគឺយើងចាប់ផ្ដើមច្បល់វាយើងច្បល់ចូលគ្នាចុះឡើងឲ្យវាសព្វល្អវាចូលសក់រៀងយូរដែរចាបងប្អូនគ្រាន់តែយើងច្បល់វានេះគឺត្រូវឲ្យវាយូរដែរឲ្យវាសប់ចូលគ្នាល្អពេលដែលវាសប់ចូលគ្នាល្អហើយបានយើងយកវាទៅផ្អាប់ទុក1ម៉ោងចាទ្រាំតែយើងធ្វើកញ្ច្រាំសាច់ជ្រូកកញ្ឆាយអីហើយគឺល្មមហ្មងខ្ញុំម្សៅមីវាស្អិតបែបហ្នឹងហ៎បងប្អូនអញ្ចឹងគឺយើងត្រូវការច្បល់វាឲ្យសប់ល្អហើយបានយើងគ្របវាទុកនេះម្សៅខ្ញុំសបកនំគឺរួចរាល់ហើយខ្ញុំច្បល់ចូលគ្នាមកល្មមបងប្អូនចាឥឡូវនេះយើងចាប់ផ្ដើមក្របវាទុកយើងមានថង់ផ្លាស្ទិកយើងដាក់ក្របថង់ផ្លាស្ទិកណាបងប្អូនខ្ញុំអត់មានខ្ញុំដាក់កណាត់នេះក៏បានដែរខ្ញុំដាក់2 3ជាន់ហើយខ្ញុំដាក់ចានពីលើចាអូខេខ្ញុំទុកវារយៈពេល1ម៉ោងហើយយើងងាកមកធ្វើស្នូលវិញសម្រាប់ស្លឹកគូឆាយនេះគឺខ្ញុំត្រូវបេះសម្អាតវាហើយបាទខ្ញុំយកវាទៅលាងមើលស្លឹកណាចាស់គឺខ្ញុំអត់យកទេសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំចូលចិត្តណាស់ស្លឹកគូឆាយបងប្អូនបើយើងឆាមីសួរឬក៏យើងឆាកាទៀវកាត់អីគឺយើងយកគល់វាចោលទេប៉ុន្តែសម្រាប់ខ្ញុំធ្វើស្នូលនេះខ្ញុំយកគល់វាចោលខ្ញុំយកតែស្លឹកទេដើម្បីពេលយើងហាន់វាដាក់ស្នូលទៅកុំឲ្យវារឹងពិបាកស្លឹកគូឆាយនេះគឺខ្ញុំចូលចិត្តណាស់ដាក់ជាមួយនំគូឆាយយើងនឹងស្នូលច្រើនឥឡូវនេះស្លឹកគូឆាយខ្ញុំបានរួចរាល់ហើយចាកាត់វាល្មមហើយខ្ញុំចាប់ផ្ដើមយកវាទៅលាងជាមួយសាច់ដោយសារនំគៀវស្នូគូឆាយនេះវារាងតលាន់យើងត្រូវជ្រលក់ទឹកម្ទេសនិងទឹកស៊ីអ៊ីវអញ្ចឹងគឺខ្ញុំអត់រើសយកសាច់3ជាន់ទេវារាងមានខ្លាញ់ខ្លាំងខ្ញុំយកស្មាមុខវាជាប់ខ្លាញ់តិចពេលដែលយើងច្រាំជាមួយបន្លែយើងទៅយើងញាត់ជាមួយនឹងសបកនំយើងទៅវាអត់តលាន់ខ្លាំងចាស្លឹកគូឆាយនេះយើងត្រូវលាងសម្អាតវាឲ្យស្អាតអស់ដីអស់កតិចកទីយើងត្រូវដាក់ឲ្យវាអស់ជាតិទឹកណាពេលដែលយើងយកវាមកធ្វើស្នូលវាអត់មានជាតិទឹកផ្អៀតយើងខ្ចប់ទៅអត់ពិបាកឥឡូវនេះខ្ញុំទុកស្លឹកគូឆាយឲ្យវាស្រស់ទឹកល្អយើងងាកមកហាន់សាច់នឹងតាគួរយើងទុកលាយជាមួយស្នូល
ខ្ញុំហាន់វាល្អិតស្អាតស្ដាងសូកច្រាមនំមួយមុខនេះបងប្អូនបើយើងចង់ញ៉ាំតតែចូលហាងហើយវារៀងថ្លៃបន្តិច4ដុំអីគឺ$2.5កាក់ចា4ដុំអញ្ចឹងពេលយើងចង់ញ៉ាំរៀងឆ្អែតអីតយើងធ្វើញ៉ាំខ្លួនឯងហើយភាគច្រើននំនេះនៅក្នុងហាងចិនគឺមានច្រើនបើយើងដើរតាមខេត្តអីនៅតាមហាងណាធំៗมันមានលក់មូលហេតុដែលវាថ្លៃគឺយើងត្រូវធ្វើវាផ្ចិតផ្ចង់ត្រូវប្រើពេលយូរនៅលើនំហ្នឹងស្នូលយើងត្រូវការម៉ត់ខ្លាំងណាស់បងប្អូនម៉ត់ល្អអូខេមកជ្រុញទៀតគឺយើងបានម៉ត់ល្អហើយយើងយកទៅដាក់ចូលគ្នាខ្ញុំចាប់ផ្ដើមហាន់តាហ៊ូយើងម្ដងដុំល្មមមកដោយសារយើងយកមកច្របាច់ច្បល់ចូលគ្នាឯងបងប្អូនតាហ៊ូនេះគឺខ្ញុំប្រើពីដុំធំបន្ទាប់ពីខ្ញុំបានចិញ្ច្រាំសាច់ជ្រូកជាមួយនឹងតាហ៊ូរួចរាល់ហើយឥឡូវនេះគឺខ្ញុំចាប់ផ្ដើមមកហាន់ស្លឹកគូឆាយយើងស្លឹកគូឆាយនេះគឺយើងត្រូវហាន់វាល្អិតមែនតើហ្មងណាបងប្អូនឥឡូវនេះគ្រឿងផ្សំខ្ញុំបានរៀបចំរួចរាល់ហើយយើងចាប់ផ្ដើមមកលាយស្នូលជាមួយនឹងខ្ញុំឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់គ្រឿងផ្សំយើងចូលក្នុងបធុនទាំងអស់មានតាហ៊ូសាច់ជ្រូកចិញ្ច្រាំស្លឹកគូឆាយដែលខ្ញុំបានហាន់ហើយអូបានតែចាស់ក្លិនមកខ្ញុំឃ្លានចង់ញ៉ាំបាត់ហើយបងប្អូនបន្ទាប់មកទៀតខ្ញុំដាក់ម្សៅឆាចូល1 2 3ស្លាបព្រាបាយយើងដាក់ម្សៅឆាបែបនេះដើម្បីឲ្យស្នូលយើងវាស្អិតហើយស្ករសវិញក៏ខ្ញុំដាក់1 2 2ស្លាបព្រាបាយថែមបន្តិចចាបន្តមកទៀតខ្ញុំដាក់ម្រេចគឺខ្ញុំដាក់មកស្លាបព្រាចាមកស្លាបព្រាយ៉ាងពោល្មមហើយទឹកស៊ីអ៊ីវវិញគឺខ្ញុំដាក់ចំនួន10ស្លាបព្រា1 2 9 10យើងវាល់បែបនេះគឺយើងចំណាំបងប្អូនយើងអត់យកប្រៃពេកទេហើយទឹកស៊ីអ៊ីវនេះក៏វាមិនសូវប្រៃដែរវាល្មមហើយបន្តមកទៀតគឺខ្ញុំដាក់ប្រេងល្ងនេះខ្ញុំប្រើ2ស្លាបព្រាបាយអំបិលខ្ញុំថែមបន្តិចប្រេងខ្យងជាចុងក្រោយគឺខ្ញុំដាក់ខ្ទឹមសចូលអូខេឥឡូវនេះយើងចាប់ផ្ដើមគឺច្របាច់គ្រឿងផ្សំឲ្យចូលគ្នាសព្វឲ្យល្អតាហ៊ូនេះគឺច្របាច់វាជាមួយបន្លែនិងសាច់យើងគ្រឿងផ្សំទាំងអស់ហ្នឹងឲ្យវាម៉ត់ល្អចូលល្បាយមួយហ្មងណាបងប្អូនបន្ទាប់ពីខ្ញុំបានរៀបចំគ្រឿងក្រៅស្នូលរួចរាល់មកឥឡូវនេះយើងយកឆ្នាំងលឹងសឹងយើងមកដាក់ទឹកឲ្យពុះចោលហើយយើងងាកទៅធ្វើស្នូលវិញយើងងាកមកមើលម្សៅយើងវិញបងប្អូនចានេះល្មមរយៈពេល1ម៉ោងគឺតុនចូលគ្នាឡើងល្មួតហ្មងនេះyes ឈប់វែងតាទៅហើយយ៉ាចិត្តស្ដើងហើយបងប្អូនចិត្តបានស្ដើងហើយបន្ទាប់ពីខ្ញុំបានលុញវាឲ្យសំប៉ែតល្មមហើយយើងចាប់ផ្ដើមកាត់វាជាតម្រង់មូលបែបនេះហើយបើវារៀងនៅក្រាស់យើងកិនវាម្ដងទៀតខ្ញុំកិនវាបន្ថែមទៀតណាបងប្អូនវាមិនក្រាស់ពេកមិនស្ដើងពេកតែខ្ញុំចង់ឲ្យវាបានស្ដើងជាងនឹងទៀតហើយវិធីដែលខ្ញុំធ្វើនេះគឺអត់ពិបាកទេកម្របដបដែលខ្ញុំលុញហ្នឹងល្មមបងប្អូនយកមកកាត់សបកនំយើងហ្នឹងចាប៉ុណ្ណឹងមក
ยูลุยนมแม่บางปอนbỏ nôm nhóm ban chật rụi rò lại bằng bà ôn vì dương cắt ở mọt nó hiện tù tịnh hái vì hiện cả chẳng cứ nhôm do vì mà lùi mà thèm tiết mà là móm để dương ai thì tôi vào bàn chà vì ai năng tôi thông trên cái niềm tin tôi chạy bằng bà ôn chà lấy vì thi TP đây nhôm prà bằng bà ôn á chà khi thưa bài nàyคือเพียรคือdo ទៅបំពងប៉ុន្តែបើយើងចង់យកទៅចំហុយក៏បានដែរហើយវិធីនេះឲ្យខ្ញុំប្រាប់បងប្អូនថាងាយជាងគេហើយវិធីទី1គឺខ្ញុំអត់ចេះវិធីទី2គឺបែបនេះវិធីទី3គឺបែបនេះប៉ុន្តែខ្ញុំក៏ចង់ធ្វើបែបនេះដែរទុកយកមកចំហុយជាមួយគ្នាយើងធ្វើញ៉ាំខ្លួនឯងបែបនេះគឺខ្ញុំដាក់ស្នូលរៀងច្រើនដែរចាហើយខ្ញុំច្បាច់មកវាឲ្យជាប់ចូលគ្នាបែបនេះមកចាចាហើយខ្ញុំចាប់ផ្ដើមបត់វាចូលគ្នាបែបនេះហើយសម្រាប់យើងធ្វើខ្លួនឯងគឺខ្ញុំដាក់ស្នូលច្រើនណាបងប្អូននឹងរៀបចំដាក់ចំហុយបដាពេលដែលខ្ញុំខ្ចប់នំបានខ្លះចានេះវិធីងាយធ្វើបែបនេះខ្លះឥឡូវនេះវគ្គនាងខ្ញុំចាប់ផ្ដើមរៀបសៀវម៉ាយយើងដាក់នៅក្នុងលឹងសឹងគឺខ្ញុំអត់ចំហុយដាក់ក្នុងចានដូចយើងចំហុយម្ហូបផ្សេងទេណាបងប្អូនគឺយើងចំហុយវានៅក្នុងលឹងសឹងហើយយើងមានទ្រាប់កណាត់បែបនេះដើម្បីកុំឲ្យវាជក់ទឹកខ្ញុំទម្រាបវាចិត្តគ្នាមកទឹកយើងក៏បានពុះល្មមដាក់ចូលក្នុងលឹងសឹងទៅយើងមើលប្រហែលជា15នាទីគឺឆ្អិនហើយបងប្អូនយើងមើលចាក់ស្ដែងណាខ្ញុំមើលមក15នាទីខ្ញុំនឹងលើកចេញឥឡូវនេះយើងបានធ្វើបានម្លឹងសឹងទៀតហើយខ្ញុំចាប់ផ្ដើមរៀបដូចអំបញ្ញមិញអញ្ចឹងរៀបវាជាជួរឲ្យវាពេញហើយយើងយកទៅចំហុយម្សៅទៀតរយៈពេល15នាទីចាម៉ូតគេស្អាតតាបងប្អូននេះគេមានខ្ចប់ទូចហើយបត់វេលនៅខាងណាអានេះរៀងដល់ហើយនេះអត់អីទេញ៉ាំបានឥឡូវនេះខ្ញុំលើកវាយកទៅដាក់នៅក្នុងទឹកក្តៅដែលយើងដាំពុះអំបញ្ញមិញហ្នឹងហើយឡើងសឹងនៅខាងក្រោមនោះគឺ5នាទីទៀតខ្ញុំលើកចេញបានហើយនេះខ្ញុំទុក15នាទីសោះមិញអូវ៉ាវតំណងមែនតែនបងប្អូនគួរឲ្យចង់ញ៉ាំចាឥឡូវតែ5នាទីទៀតគឺខ្ញុំអាចលើកចេញបានហើយយើងធ្វើទឹកសោះជ្រលក់វានៅខាងក្រៅទៀតអូខេឥឡូវនេះបន្ទាប់ពីនាងខ្ញុំបានមួលគៀវស្នូកឆាយរួចរាល់ហើយយកមកដាក់ចំហុយនៅក្នុងលឹងសឹងនេះឥឡូវនេះខ្ញុំងាកទៅធ្វើទឹកសោះវាម្ដងដើម្បីយកគៀវយើងនេះមកជ្រលក់គៀវយើងនេះគឺធ្វើរសជាតិល្មមទេអញ្ចឹងយើងត្រូវមានទឹកសោះវាខាងក្រៅគៀវខ្ញុំនៅខាងក្រោមនេះវាបានឆ្អិនហើយខ្ញុំលើកឲ្យលើចេញសិនអូវ៉ាក្តៅយើងលើកវាដាក់ចុះសិនមកឲ្យវាចុះត្រជាក់សិនណាខ្ញុំដាក់មួយនេះចូលវិញអូខេខ្ញុំប្រើទឹកសោះអត់អីច្រើនទេគឺខ្ញុំប្រើទឹកស៊ីអ៊ីវជាមួយនឹងប្រេងល្ងហើយខ្ញុំចាក់ប្រេងល្ងចូលបន្តិចហើយយើងកូរវាញ៉ាំវាតែម្ដងតាមពិតទៅបងប្អូនគៀវនេះគឺយើងត្រូវដាក់វាកម្ដៅវាតិចមុននឹងយកមកញ៉ាំបើយើងយកវាទុកឲ្យចុះត្រជាក់គឺធ្វើឲ្យនំយើងរឹងចាឥឡូវហ្នឹងគឺខ្ញុំចាប់យកមកល្មមដែលខ្ញុំញ៉ាំមកពេលនេះសិនអាហ្នឹងយើងញ៉ាំក្តៅបងប្អូនតាយើងញ៉ាំវាចុះត្រជាក់ទៅសាច់នំយើងវារឹងឡើងឆ្ងាញ់ណា Yes អូខេបងប្អូនទាំងអស់គ្នាឥឡូវនេះគៀវនាងខ្ញុំបានចាក់រួចរាល់ហើយចូលរួមភ្លក់ជាមួយនឹងខ្ញុំទឹកស៊ីអ៊ីវខ្ញុំហើយប្រេងល្ងនេះគ្រាន់តែដាក់មកឈ្ងុយហើយចូលជាតិគ្នាមែនតើបងប្អូនឆ្ងាញ់ខ្លាំងបងប្អូន
ក្លិនគូឆាយសាច់ជ្រូកឆ្ងាំហើយនឹងទឹកកាហ៊ូក្នុងហ្នឹងហើយក្លិនប្រេងល្ងតិចតិចហើយសាច់នំយើងណាឡើងទន់ឡើយដែរវិញអញខ្លាំងទឹកស៊ីអ៊ីវយើងអារូបគោបងប្អូនទឹកស៊ីអ៊ីវរបស់ខ្មែរយើងមិនបាច់ដាក់គ្រឿងអីផ្សេងច្រើនទេចាក់តែទឹកស៊ីអ៊ីវហើយប្រេងល្ងហ្នឹងមកបានហើយឬក៏យើងចង់ដាក់ស្លឹកក្រូចឆាយឲ្យមានម៉ូតហើយមានការ៉ុតតិចក៏បានដែរនិយាយពីរសជាតិវិញញ៉ាំជាមួយគៀវយើងនេះគឺត្រូវគ្នាមែនតើហើយបើបងប្អូនចូលចិត្តបែបទឹកជ្រលក់រៀងជូរជូរយើងថែមទឹកខ្មេះបន្តិចណាបងប្អូនសាច់នំយើងឡើងទន់ខ្ញុំមិនញ៉ាំម្សៅខ្ញុំឆ្លាតហៅតែស្នូលញ៉ាំអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះខ្ញុំតាំងពីដើមដល់ចប់បាយបាយ